ញីចាស់នៅតែហើហេងប៊ុនលៀបអាយុកាន់តែច្រើនកាន់តែសង្ហាបង្ហាញរៀងម្ដងតាក់ចិត្តស្រីស្រីដោយការនៅកំឡោះមហាជនបានជ្រាបហើយពីតារាចម្រៀងនិងជាតារាសម្ដែងប្រុសជើងចាស់រូបសង្ហាហេងប៊ុនលៀបក្រោយពីបាត់មុខពីវិស័យសិល្បៈដែលបានសំងំសាងជីវិតឯកជននៅស្រុកស្រែសំការជាច្រើនឆ្នាំហើយប៉ុន្មានឆ្នាំចុងក្រោយនេះលោកហាក់លបលបលមិនសូវបានដាក់ចិត្តកាយប្រលោកសិល្បៈបានពេញលេញឡើយស្របពេលនោះដែរត្បិតតែការងារសិល្បៈនៅតែបន្តទទួលប៉ុន្តែតារាសម្ដែងប្រុសរូបនេះក៏លបលមិនសូវបង្ហាញវត្តមានច្រើនលើវិធីនេះដែរទាំងការសម្ដែងនិងវិស័យចម្រៀងដូចពីមុនឡើយយ៉ាងណាមិញមួយរយៈក្រោយនេះគេក៏សង្កេតឃើញថាតារាប្រុសហេងប៊ុនលៀបហាក់ឆក់បានទីផ្សារសិល្បៈបន្តបន្ទាប់ដែលបានលេចមុខសម្ដែងក្នុងភាពយន្តខ្លីបង្ហោះនៅលើបណ្ដាញសង្គមព្រមទាំងថតផ្សព្វផ្សាយពាណិជ្ជកម្មឲ្យផលិតផលផ្សេងក្នុងស្រុកមួយចំនួនលើពីនេះខណៈកាន់តែទទួលបានទីផ្សារបណ្ដាមកវិញតារាប្រុសជើងចាស់រូបនេះក៏ត្រូវបានមហាជនអ្នកគ្រប់គ្រងលើបណ្ដាញសង្គមចាប់អារម្មណ៍ខ្លាំងទៅលើរូបរាងមុខមាត់របស់លោកដែលឃើញថាតារាប្រុសរូបនេះវ័យកាន់តែជ្រេសម្រស់ក៏កាន់តែសង្ហាញឹមស្រស់មុខមាត់មានមន្តស្នេហ៍ដែលមិនចាញ់ការពីក្មេងឡើយសម្រាប់អត្ថបទព័ត៌មានទី1ក៏សូមបញ្ចប់តែប៉ុណ្ណេះជាបន្តសូមនាំអារម្មណ៍ប្រិយមិត្តមកតាមដាននៅព័ត៌មានទី2ជាបន្ត Rapper នារីចំនួនថ្មី Mefer ម្ចាស់បតរ៉េបស្រអែមស្រស់មានទាំងសមត្ថភាពនិងសម្រស់ជាការពិតវិស័យតន្ត្រីនៅក្នុងប្រទេសកម្ពុជាហាក់មានសន្ទុះកាន់តែខ្លាំងនៅក្នុងពេលបច្ចុប្បន្នស្ទើរតែគ្រប់ចង្វាក់មិនថាបែបកន្ត្រាក់អារម្មណ៍មនោសញ្ចេតនានោះឡើយលើសពីនោះបើនិយាយពីចង្វាក់រ៉េបក៏ហាក់មានការចាប់អារម្មណ៍យ៉ាងខ្លាំងពីសំណាក់យុវវ័យម្យ៉ាងវិញទៀតបើនិយាយពីតារាចម្រៀងរ៉េបផ្នែកនារីនាពេលបច្ចុប្បន្នក៏ហាក់ដោះពន្លកជាបន្តបន្ទាប់និងមានទេពកោសល្យទទួលបានការគាំទ្រមិនចាញ់តារាចម្រៀងរ៉េបជាបុរសនោះទេជាក់ស្ដែងក្រឡេកទៅមើលតារាចម្រៀងរ៉េបស្ថិតក្រោមទ្រនំ Flaphouse កញ្ញា Mayfern Bach ឯនោះវិញក៏ហាក់ទទួលបានការចាប់អារម្មណ៍ខ្លាំងក្នុងចំណោមវ៉ាពើផ្នែកនារីទៅទៀតក្នុងប្រទេសកម្ពុជាដែរជាការពិតបើទោះជាការបោះជំហានលើវិស័យរ៉េបអាចនឹងមានរយៈពេលខ្លីក៏ពិតមែនប៉ុន្តែកញ្ញា Mayfern Bach ហាក់ទទួលបានការគាំទ្រយ៉ាងខ្លាំងពីសំណាក់មហាជនមិនថាសមត្ថភាពរ៉េបនិងរូបសម្រស់នោះទេក្នុងនោះកន្លងមកនាងធ្លាប់បានយកនៅបទចម្រៀងស្រអែមស្រស់របស់អ្នកនាងខាត់សុខីមកបដូរទៅជាការច្រៀងរ៉េបឃើញថាទទួលបានការគាំទ្រយ៉ាងច្រើនម្យ៉ាងវិញទៀតបទចម្រៀងរបស់នាងដែលកំពុងល្បីល្បាញនាពេលបច្ចុប្បន្នរួមមានបទណែណានិងបទខ្លោនជាដើម